មន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលកัวតែយកលុយជាងកន្លះលានដុល្លារអាមេរិកទៅជួយជន់ក្រីក្រវិញជាងជាងយកទៅផលិតនាឡិកាដៃដល់ប្រណិតជូនទៅដល់មេដឹកនាំអាស៊ាននិងមេដឹកនាំពិភពលោកដែលចូលរួមកិច្ចប្រជុំអាស៊ានកាលពីពេលថ្មីៗនេះការលើកឡើងនេះគឺបន្តពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រាប់ឲ្យដឹងថានាឡិកាដៃដែលមានចំនួន25គ្រឿងដែលលោកជូនជាក ado អនុស្សាវរីយ៍ដល់ថ្នាក់ដឹកនាំដែលបានមកចូលរួមកិច្ចប្រជុំគំរូ សៀនមានតម្លៃជាង20000ដុល្លារអាមេរិកក្នុងមួយគ្រឿង អ្នកតាមដានបញ្ហាសង្គមនិងនយោបាយលើកឡើងថាករណីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ដល់នីលិកាដៃជាវត្ថុអនុសាវរីយ៍ដែលចំណាយថវិការាប់អស់រហូតដល់រាប់ហ្សែនដុល្លារដល់ថ្នាក់ដឹកនាំមកចូលរួមកិច្ចប្រជុំគំពូលអាស៊ានកន្លងមកនិងមិនលើកមុខមាត់ឲ្យប្រតិធិជាតិនោះទេព្រោះបੰដាថ្នាក់ដឹកនាំទាំងនោះក្លាសតំណងជាមិនពេញចិត្តនិងពាក់នីលិកាតម្លៃរាប់ម៉ឺនដុល្លារពីប្រទេសក្រិកក្រោនេះឡើយថ្លែងនៅក្នុងសនតិសិតសាព័រមានក្រោយពីបတ်បញ្ចប់កិច្ចប្រជុំគំពូលអាស៊ាន កាលពីថ្ងៃទី13ខែវិច្ឆិកាលោកហ៊ុនសែនបានលើកឡើងថានាឡិកាទំនើបចំនួន25គ្រឿងដែលរដ្ឋាភិបាលកម្ពុជាចាយទូនដល់មេដឹកនាំដែលបានមកចូលរួមកិច្ចប្រជុំកំពូលអាស៊ាននេះមានតម្លៃជាង20,000ដុល្លារអាមេរិកក្នុងមួយគ្រឿងដូច្នេះលោកហ៊ុនសែនបញ្ជាក់តម្លៃនាឡិកាទាំង25គ្រឿងនេះបើសរាប់ទៅមានតម្លៃជាងកន្លះលានដុល្លារអាមេរិកកម្ពុជាក្នុងនាមជាប្រធានអាស៊ានបដូវែនឆ្នាំ2022នេះរដ្ឋាភិបាលបានចាយនាឡិកា25គ្រឿង ក្នុងដំណឹកនួមកិច្ចប្រជុំកម្ពុជាអាស៊ានលោកហ៊ុនសែនមិនបកស្រេចលម្អិតថាតើការប្រកល់ជូននាឡិកាដោយមេដឹកនាំទាំងនេះបានបង្កប់អត្ថន័យយ៉ាងណាសម្រាប់អតសញ្ញាណជាតិនោះទេដោយគ្រាន់តែបញ្ជាក់យ៉ាងខ្លីថានាឡិកាដៃនេះផលិតដោយស្នាដៃកូនខ្មែរប៉ុន្តែផ្ទុយពីការអះអាងរបស់លោកហ៊ុនសែននេះនាឡិកាទាំងនោះត្រូវបានផលិតឡើងដោយក្រុមហ៊ុន Print Horology របស់ចិនមានទីតាំងនៅក្នុងប្រទេសកម្ពុជាកិច្ចហត្ថពួររបស់ក្រុមហ៊ុននេះបញ្ជាក់ថាក្រុមហ៊ុននេះគឺជា night 1របស់ក្រុមហ៊ុន Prenria Isgate ដែលប្រធានសម្ព័ន្ធក្រុមហ៊ុននធមមួយនេះគឺជាលោក Jensy ជាជំនឿចិននិងជាទីប្រឹក្សាផ្ទាល់របស់លោកហ៊ុនសែនហើយថ្មីថ្មីនេះលោក Jensy បានទិញយកក្រុមហ៊ុន Luoxiga របស់ក្រុមហ៊ុន Ba ក្នុងតម្លៃជាង1.4ពាន់លានដុល្លារដោយសម្ងាត់ជំនាញរឿងនេះសកម្មជនចលនាមិតដាធម្មជាតិនិងជាអ្នកតាមដានបញ្ហាសង្គមនិងនយោបាយលោក Lee Chandaravot យល់ថារដ្ឋាភិបាលគួរទិញរដ្ឋជនសង្គ្រោះ ទុនដាក់នៅតាមទីដាច់សរយ៉ាលឬជួយឧបត្ថម្ភដល់ប្រជពរដ្ឋក្រិកក្រប្រសាជាងចំណៃថាវិការរាប់សែនដុល្លារទៅលើកដោអនុសាវរីទាំងនេះលោកយុលថាថ្នាក់ដឹកនាំដែលមកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានមិនចង់បានកដោដែលមានដំណ ্লাই ថ្លៃដូចនេះទេព្រោះតែពួកគេចង់បានកិច្ចសហប្រតិបត្តិការល្អចេញពីកិច្ចប្រជុំទៅវិញទេលោកបន្ថែមថារដ្ឋាភិបាលគូបដិលវត្ថុអនុសាវរីដែលបង្ហាញពីដំណ ্লাই វបត្តិអតសញ្ញាណរបស់ជាតិជាជាងចំណៃថាវិការ ក្តីខ្ជិីខណៈរដ្ឋាភិបាលកំពុងតែខ្ជិីបលពីបរទេសសម្រាប់ការចំណាយប្រចាំឆ្នាំផងនោះជំនវិញរឿងនេះដែរប្រធានមិច្ឆមណ្ឌលប្រជាពលរដ្ឋដើម្បីការអភិវឌ្ឍសន្តិភាពលោកយ៉ងកឹមអេងយល់ឃើញថារដ្ឋាភិបាលមិនគួរចំណាយថវិកាច្រើនបែបនេះដើម្បីទិញកាដូវត្ថុអនុស្សាវរីយ៍ជូនភញួរអន្តរជាតិឡើយព្រោះវាមិនមែនជាការចំណាយដែលចាំបាច់ដោយ ਲੋ កបំថែមថារដ្ឋាភិបាលគួរយកថវិកាទាំងនេះជួយដល់ប្រជាពលរដ្ឋឲ្យក្រីក្រប្រសើរជាង ព្រោះគន្លងមកអាជ្ញាធរធនៈក្រមចិត្តតែងលើកឡើងថាខ្វះគន្លប់ថវិកាដើម្បីអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសវត្ថភាពព្រោះអាជ្ញាធរធនៈក្រមចិត្តមួយចំនួនក៏ត្អូញត្អែរអំពីការខ្វះចុងថវិកាដើម្បីការចាយវាយដើម្បីបំពេញក្នុងការចម្បាច់របស់ខ្លួនមួយចំនួនដើម្បីផ្តល់សេវាមួយចំនួនដែរជាមួយគ្នានេះប្រជាពលរដ្ឋនៅតាមដបនជនបទឆ្លាស់ដែលយើងឃើញចំណាក់ស្រុកដោយសារការខ្វះខាតការចម្ពាក់បំណុលគេជាដើមគាត់ប្រជុំមកជាមួយ ជីវភាពក្នុងការរស់នៅរបស់ពួកគាត់ដែរក្រៅពីមានមតិរិះគន់ដែលរដ្ឋាភិបាលចំពោះការចំណាយថវិកាជាតិចរានលុបឬការទិញនាលិកានេះអ្នកតានតានសង្គមនិងនយោបាយក៏បានរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនដែលបានចំណាយថវិកាខ្ជះខ្ជាយច្រើនហួសពីសមត្ថភាពរបស់ខ្លួនក្នុងនាមជាប្រទេសក្រីក្រក្រដើម្បីក្រន់តែចំណេញមុខមាត់របស់លោកហ៊ុនសែនពលគឺមិនមែនដើម្បីជាប្រយោជន៍របស់ជាតិជាសំខាន់នោះទេជាក់ស្ដែងក្រោយកិច្ចប្រជុំគំពូលអាស៊ាននេះក្រ មន្ត្រីអាមីអថោងបានរណោបលោកហ៊ុនសែននិងមន្ត្រីរាជការតាមក្រសួងស្ថាប័ននានាចាប់ផ្ដើមចិញ្ចាបញ្ច័យបញ្ចើរដល់លោកហ៊ុនសែនជាបន្តបន្តដើម្បីឲ្យលោកពេញចិត្តនឹងការសរសើរនោះអ្នកវិភាគនយោបាយលើកឡើងទៀតថាកម្ពុជាមិនគួរចាច់នេលិកាដែលមានដំណ័យខ្ពស់ទៅដល់ថ្នាក់ដឹកនាំដែលមកចូលរួមកិច្ចប្រជុំកម្ពុជានេះទេព្រោះវាមិនបានផ្ដល់កិត្តិយសនិងបង្ហាញពីអត្តសញ្ញាណរបស់ជាតិនោះឡើយពួកគេថាការចាច់នេលិកានេះធ្វើឡើងទៅតាមបំណងរបស់លោកហ៊ុនសែន ដែលជាមនុស្សឆ្លក់វង្វេងនឹងការបងអួតនៃលិកាដែលមានតម្លៃរាប់លានដុល្លារអាមេរិកនឹងមិនបានខ្វល់ខ្វាយពីព្រជាពរដ្ឋដែលមានជីវភាពខ្វះខាតនោះឡើយ